បាទសូមជម្រាបសួរប្រិមិត្ត Facebook ជាទីមេត្រីបាទថ្ងៃនេះខ្ញុំបាទសូណារ៉ូមានកិត្តិយសដើម្បីបង្ហាញមុខក្នុងព្រឹត្តិការណ៍ប្រចាំសប្តាហ៍បាទបូកសរុបព្រឹត្តិការណ៍ប្រចាំសប្តាហ៍ហើយក៏ជាបូកសរុបនៃស្ថានភាពកន្លងមកឥឡូវខ្ញុំសូមបងប្អូនសូមជួយ share ដើម្បីយើងបាទសូម share ទៅដើម្បីយើងបានស្ដាប់ទាំងអស់គ្នាបាទហើយមិញនេះតែ1 2 3នាទីមុនទេគឺថាគណៈបកសង្គមជាតិបានបញ្ចប់កិច្ចប្រជុំដ៏សំខាន់បាទសំខាន់ណាស់ហើយនៅទីក្រុង Lowell គឺអចិន្ត្រៃយ៍បកបានប្រជុំបានចេកដីសម្រាប់មួយចំនួនហើយខ្ញុំក៏នឹងសង្ខេបជូនបងប្អូនដើម្បីយើងបានដឹងស្ថានភាពពងកម្ដៅឡើងហ្នឹងកម្ដៅឡើងហ្នឹងបានន័យថាគណៈបកនៅពេលណាដែលគណៈបកបដិញ្ញាជំរុញធ្វើសកម្មភាពគឺនឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងមានសេចក្តីសង្ឃឹមសម្បើមណាបាទមានសេចក្តីសង្ឃឹមហើយពីសេចក្តីសង្ឃឹមនឹងទៅជាចលនានៃការធ្វើសកម្មភាពនៅក្នុងនិងក្រៅប្រទេសអញ្ចឹងហើយខ្ញុំសប្បាយរីករាយណាស់ឃើញថាអចិន្ត្រៃយ៍បកឥឡូវចាប់ដើមប្រជុំទៀងទាត់ទោះបីមិនបានជុំគ្នាតែតាមរយៈSkype បានន័យថាប្រព័ន្ធ online ផងវត្តមានជាក់ស្ដែងផងនៅទីក្រុង Lowell ហ្នឹងគឺធ្វើឲ្យគណៈបកនេះចាប់ដើមមានកម្លាំងពីព្រោះថាធ្វើគណៈបកមួយវាមិនមែនធ្វើដោយបុគ្គលម្នាក់ណាទេគឺត្រូវធ្វើដោយមានក្បាលម៉ាស៊ីនដឹកនាំឥឡូវក្បាលម៉ាស៊ីនដឹកនាំដែលដំណើរការហើយធ្វើសេចក្តីសម្រាប់រួមគ្នាហើយគឺរួមគ្នាទទួលខុសត្រូវរួមគ្នាអនុវត្តនិងពេលណាឈ្នះយើងរួមគ្នាទាំងអស់គ្នាក្នុងជប់បុព្វហេតុជាតិនៃការចេញជំនះបាទអញ្ចឹងហើយសំខាន់ណាស់អញ្ចឹងខ្ញុំសូមបងប្អូនសូមមេត្តាជួយបាទសុវតិបាទសូមជម្រាបសួរបងប្អូនជួយ share បងប្អូនអូនធីហ្នឹងហើយហើយខ្ញុំជួយ share បន្តិចបន្តួចទៅដើម្បីយើងថ្ងៃនេះជម្រាបអំពីប្រធានបទនិយាយអំពីកូរ៉េនិងចិនពាក់ព័ន្ធនឹងកម្ពុជាបន្តិចពីព្រោះថាប្រធាននេះតបដៃមុនចៃអ៊ីនគាត់ទំចប់ទស្សនកិច្ចអញ្ចឹងណាហើយអញ្ចឹងព្រឹត្តិការណ៍ថ្ងៃនេះធំមាន2ទី1គឺរឿងពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិដែលទំប្រជុំចប់ថ្មីថ្មីដែលគេធ្វើសិក្ខាសាលាហើយអចិន្ត្រៃយ៍បកបានសម្រេចចិត្តនៅក្នុងការធ្វើសកម្មភាពទៅមុខមួយចំនួនមានសារៈសំខាន់ណាស់ជាពិសេសគឺថាត្រៀមរៀបចំដំណើរធ្វើមាតុភូមិនិវត្តរបស់លោកប្រធានសំរងស៊ីបាទអញ្ចឹងយើងឃើញថាស្ថានភាពប្រទេសកម្ពុជានឹងមានការវិវត្តនៅពេលខាងមុខនេះហើយនៅខែក្រោយនេះក៏បងប្អូននៅប្រទេសកូរ៉េបាទនឹងធ្វើសមាជអ្នកប្រជាធិបតេយ្យប្រមូលផ្ដុំកម្លាំងអ្នកប្រជាធិបតេយ្យមកដើម្បីរួបរួមគ្នាយើងរួបរួមគ្នាដើម្បីធ្វើសកម្មភាពជំរុញឲ្យមានការតស៊ូរំដោះប្រទេសកម្ពុជាចេញពីអំណាចផ្ដាច់ការក៏ដូចជាធ្វើសកម្មភាពហៅថារំដោះប្រជាធិបតេយ្យស្ដារប្រជាធិបតេយ្យហើយធ្វើឲ្យប្រទេសកម្ពុជាคล้ายទៅជាប្រទេសដែលប្រកបដោយនីតិរដ្ឋបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតបងប្អូនជួយ share បន្ថែមទៅខ្ញុំនឹង share ទៅឲ្យបាទខ្ញុំ share ទៅឲ្យឲ្យខ្ញុំ
អរគុណណាស់ដែលបងប្អូនបានជើញចូលរួមហើយសូមជួយ share បន្ថែមដើម្បីខ្ញុំបានមាន view page បាទខ្ញុំមើលខ្ញុំ share ទៅ face account Facebook របស់ខ្ញុំសិនមុននឹងពេលខ្ញុំផ្សព្វផ្សាយតើបងប្អូនឮសំឡេងខ្ញុំច្បាស់ទេបាទបាទ share ទៅ account ខ្ញុំហើយបាទអញ្ចឹងហើយចាំខ្ញុំមកបិទសំឡេងនេះទៅកែលុយចូលទូរស័ព្ទហើយអរគុណណាស់ដែលបានស្ដាប់ហើយបំបញ្ញមិញដោយសារតែមានព្រឹត្តិការណ៍ថ្មីបំផុតនៅទីក្រុង Lowell ដែលគណៈបកសង្គ្រោះជាតិបានប្រជុំគ្នាអចិន្ត្រៃយ៍ក៏ដូចជាធ្វើសិក្ខាសាលាដែលរួមមានប្រមូលផ្ដុំបញ្ញាញាណរបស់ខ្មែរនៅក្រៅប្រទេសផងជាមួយនឹងអចិន្ត្រៃយ៍ផងហ្នឹងបាទអញ្ចឹងហើយធ្វើឲ្យបងប្អូនរតនារស្មីជួយ share ផងបងហ្នឹងហើយធ្វើឲ្យគណៈបកនេះដូចជាមានកម្លាំងរស់បាទកម្លាំងរស់នៅត្រង់ថាខ្ញុំពេញចិត្តណាស់គណៈបកមួយដែលធ្វើសកម្មភាពលក្ខណៈជាសមូហភាពដឹកនាំយើងជាជាអ្នកប្រជាធិបតេយ្យយើងអត់ចង់ធ្វើអីក្នុងលក្ខណៈជាបុគ្គលទេបាទទោះបីបុគ្គលនឹងសំខាន់ប៉ុណ្ណាដូចជាលោកសំរង្ស៊ីដូចជាលោកកឹមសុខាក៏ដោយតែដឹកនាំដោយសមូហភាពបានមានកម្លាំងពិតនិងមានហៅថាមកជួបបាយសរុបសម្រាប់ទទួលខុសត្រូវហើយបញ្ញាញាណសមូហភាពយើងដឹងហើយគឺជាបញ្ញាញាណរួមមិនមែនបុគ្គលម្នាក់ណាទេអញ្ចឹងបញ្ញាញាណរួមតែងតែខ្លាំងជាងបញ្ញាញាណរបស់បុគ្គលម្នាក់ម្នាក់ហើយគណៈបកបានចេញសេចក្តីសម្រេចនេះសំខាន់ណាស់បងប្អូនគឺគណៈបកសម្រេចចិត្តប្រមូលផ្ដុំគ្រប់កម្លាំងទាំងអស់ទាំងជាតិនិងអន្តរជាតិដើម្បីទៅរំដោះប្រទេសកម្ពុជាចេញឲ្យផុតពីបុគ្គលម្នាក់នឹងក្រុមគ្រួសារមួយហើយទោះបីជាមិនបាននិយាយចំឈ្មោះក៏យើងទាំងអស់គ្នាបានដឹងហើយបុគ្គលម្នាក់ហ្នឹងអ្នកណាគេនោះ40ឆ្នាំហើយឆ្អិនឆ្អែតឆ្អន់មែនទែនណាបាទស្គាល់ច្បាស់ណាស់បុគ្គលនោះគ្មានអ្នកណាក្រៅពីសមមិត្តហ៊ុនសែនយើងនេះបាទសមមិត្តហ៊ុនសែននេះបាទគាត់ក្តោបក្តាប់អំណាច40ឆ្នាំហើយគាត់មិនទាន់ឆ្អែតទេគាត់ទៀត10ឆ្នាំទៀតបងប្អូន10ឆ្នាំទៀតកាល2013គាត់ទៀត10ឆ្នាំឥឡូវនេះ2018គាត់ទៀត10ឆ្នាំបាទឯងគាត់5ដល់10ឆ្នាំ15ឆ្នាំបងប្អូនហើយហ្នឹងហើយហើយឥឡូវនេះកាន់តែដឹកនាំកាន់តែម៉េចអត់ទឹកអត់ភ្លើងដាច់ទឹកដាច់ភ្លើងដាច់ជំនួយអន្តរជាតិដាច់ខ្ទេចដាច់ខ្ទីអស់ហើយបាទនៅសល់តែដាច់ជីវិតទៀតទេបាទហ្នឹងហើយបងប្អូនឃើញទេហ្នឹងហើយហើយរដ្ឋាភិបាលអានេះគឺប្រភ្នោអាក្រក់ណាបងប្អូនហើយខ្ញុំមើល Facebook មានម្នាក់នោះគេខមមិនខ្ញុំចាប់អារម្មណ៍ហើយខ្ញុំសរសើរមែនតើគាត់ថាឥឡូវនេះវាអត់ទឹកព្រើអញ្ចឹងហើយបានន័យថាអានេះប្រភ្នោអាក្រក់នៃរដ្ឋាភិបាលដែលថាជារដ្ឋាភិបាលមិនគ្រប់ទឹកហ្នឹងហើយមិនគ្រប់ទឹកទាំងនៃមែនតើទាំងនៃប្រៀបធៀបនៃមែនតើមានន័យថាថងថ្ងៃខ្មែរអត់ទឹកព្រើទៅទិញទឹកពីបរទេសមកព្រើអញ្ចឹងមកគេអួតថាសុកខ្មែរជាសិង្ហបុរីទី2នោះប្រហែលជាអួតតែចំណុចហ្នឹងឯងមើលទៅហ្នឹងឯងមិនមែនចំណុចអីផ្សេងទេព្រោះសិង្ហបុរីអត់មានទឹកប្រើទេទិញទឹកពីម៉ាឡេស៊ីប្រើថ្ងៃណាម៉ាឡេស៊ីអត់សុបាយចិត្តផ្ដាច់ទឹកសិង្ហបុរីភ័យមែនតែនបាទភ័យមែនតែនអញ្ចឹងហើយតំណាក់តំណងសិង្ហបុរីមួយម៉ាឡេស៊ីគឺជាតំណាក់តំណងពិសេសណាដោយសារតែដង្ហើមផ្លូវទឹកហ្នឹងហើយមនុស្សយើងយកដឹងស្រាប់ហើយតែអត់អីអត់ទៅបើអត់ទឹកគឺចប់ហើយអត់ទឹកក៏ចប់ហើយអញ្ចឹងហើយ
រដ្ឋាភិបាលហ៊ុនសែនយើងអាចហៅថាជារដ្ឋាភិបាលមិនគ្រប់ទឹកហ្មងបាទមិនគ្រប់ទឹកហើយនៃលើផ្លូវច្បាប់គឺមិនគ្រប់ទឹកមែនជារដ្ឋាភិបាលបង្កើតឡើងដោយភាពខុសច្បាប់ដោយការបោះឆ្នោតខ្លាញ់ខ្លាយដោយការប្រើអំណាចគៀបសង្កត់ដោយការប្លន់អំណាចរដ្ឋតែម្ដងបានន័យថាមិនអនុញ្ញាតឲ្យគណៈបកប្រឆាំងដែលជាគណៈបកមានប្រជាពលរដ្ឋជាងកន្លះនគរមកចូលរួមបោះឆ្នោតជាមួយមានន័យថាជាប្លន់អំណាចទេបាទអញ្ចឹងហើយនៃប្រៀបធៀបនេះល្អណាស់ជារដ្ឋាភិបាលមិនគ្រប់ទឹកនេះខ្ញុំសរសើរមែនទែនគេថាពាក្យនេះវាគួរតែយើងហៅហើយរដ្ឋាភិបាលនេះរដ្ឋាភិបាលមិនគ្រប់ទឹកគឺមិនគ្រប់គ្រាន់ទេមិនគ្រប់ទឹកមានន័យថាអត់មាននៃទាំងផ្លូវច្បាប់អត់មាននៃទាំងផ្លូវសេដ្ឋកិច្ចអត់មាននៃទាំងផ្លូវនយោបាយហើយឥឡូវនេះសំបីតែទឹកប្រើក៏អត់មាននៃអត់មាននៃអគិសនីទៅទៀតអត់ភ្លើងប្រើទៅទៀតចិត្តហើយចិត្តត្រឡប់ទៅសម័យរដ្ឋកម្ពុជាមែនទេហើយបានខ្ញុំនិយាយថាបើហ៊ានរំលាយសង្គមជាតិមានន័យថាត្រឡប់ទៅរកមុនអា23ដុល្លារហ្នឹងបាទមុន23ដុល្លារគឺជារដ្ឋាភិបាលខុសច្បាប់ជារដ្ឋាភិបាលដែលអន្តរជាតិអត់ទទួលស្គាល់បាទចឹងគណៈបកសង្គមជាតិនៅពេលដែលប្រជុំនេះបានសម្រេចជាសមូហភាពក្នុងការរំដោះប្រទេសយើងចេញពីបុគ្គលម្នាក់ហ្នឹងគឺហ៊ុនសែនហ្នឹងហើយគ្មានអ្នកណាផ្សេងទេហើយពីមហាគ្រួសារមួយមហាគ្រួសារហ្នឹងមានអ្នកណាមានកូនចៅចៅកេតចៅទួតអីណារបស់ហ៊ុនសែនហ្នឹងឯងមកខ្សែមកគេច្រើនណាស់ហើយមកអ្នកណាអ្នកណាគឺមានលុយទាំង10រាប់10លានរាប់រយលានអ្នកខ្លះមានចូល10,000លាននេះក៏មិនដឹងដែរបោកមហាគូសានេះសម្បើមណាស់ធប់សម្បត្តិនេះអាចយកទៅសងបំណុលជាតិអស់អលីងហើយបាត់នៅសល់ទៀតមកទៅអញ្ចឹងហើយរឿងនេះសំខាន់ណាស់ហើយថ្ងៃមុនខ្ញុំអស់សំណើចរឿងហ៊ុនសែនក៏ប្រកាសថានឹងបើកយុទ្ធនាការដើម្បីប្តឹងបាទប្តឹងរឹបអូសធប់សម្បត្តិរបស់អ្នកដែលប្រមាថជីវិតគាត់ឬក៏អ្នកកៅថាប្រឆាំងគាត់និយាយរួមទៅហ្នឹងហើយកន្លងមកគាត់ប្តឹងប្រឆាំងលោកសំនឹងស៊ីអីសិតតាលុយ1លានឥឡូវលឺថាលីទា2លានទៀតហ្នឹងហើយតែគាត់កំពុងតែនាំរឿងដល់ខ្លួនឯងនេះគាត់បង្រៀនឲ្យកពើចេះហែទឹកនិយាយអស់ទៅមួយម៉ាត់ចឹងចុះហ្នឹងហើយតាមពិតកពើចេះហែទឹកស្រាប់ហ្នឹងប៉ុន្តែគាត់ថាគាត់បង្រៀនឲ្យគេចេះក្បួនខូចដូចគាត់ក្បួនខូចយ៉ាងម៉េចមានន័យថាគាត់បង្រៀនឲ្យគេប្តឹងយកលុយពីមិនដែលសុកខ្មែរណាប្តឹងម្ដងមួយលានដុល្លារពីរលានដុល្លារនេះគាត់ចិត្តតែនាំរឿងហ្មងគាត់នាំរឿងប្តេះផ្ដាសទៅប្តឹងរហូតដល់រាប់លានដុល្លារអញ្ចឹងច្បាប់ខ្មែរអនុញ្ញាតឲ្យផាក់ពីប្តឹងបាន10លានលុយខ្មែរ20លានលុយខ្មែរអស់ហើយគាត់លេងប្តឹងម្ដង100,000ដុល្លារ1លានដុល្លារឥឡូវលឺថាឡើង12លានដុល្លារល្អហើយល្អត្រង់ថាម៉េចល្អត្រង់ថាគាត់ប្តឹងអ្នកក្រហើយប្តឹងអ្នកក្រអ្នកក្រមានលុយណាទឹកសងគាត់1លាន2លានបាទប្តឹងសូណារ៉ូអីរាប់លានដុល្លារនេះក៏ប្តឹងអ្នកដតីហើយប្តឹងលោកសំរងស៊ីក៏សំរងស៊ីចំណាយលុយ25ឆ្នាំតស៊ូជីវិតនយោបាយនេះលក់ផ្ទះល្វែងតាមតែខ្ញុំទៅសុបរងថ្ងៃមុនគេប្រាប់ខ្ញុំថាគាត់លក់ផ្ទះគាត់មិនដឹងប្រមាណផ្ទះដើម្បីធ្វើនយោបាយណែបាទគាត់អត់ចេះពុកក៏លួយអញ្ចឹងហើយគាត់ប្រើដើមទុនគាត់ចង់អស់ហើយហើយទៅប៉ិតបឹងអីណាឲ្យសំរងស៊ីសង2 3លានសំរងស៊ីខ្លាចជាអ្នកក្រហើយលែងអ្នកមានដូចមុនហើយអ្នកមានអាមុនមុនពេលធ្វើនយោបាយគាត់មានមែនតើគាត់មានខ្លាំងណាតែឥឡូវគាត់ប្រមូលផ្ដុំពេលវេលាដើម្បីធ្វើនយោបាយហើយឥឡូវនេះវាមិនសូវបានរោស៊ីអូអីអញ្ចឹងហើយវាអត់សូវមានគាត់អត់សូវមានលុយហើយអញ្ចឹងហើយគាត់បើកច្រកឲ្យយើងធប់សម្បត្តិមហាសាលរបស់កូតកោហ៊ុនមានលុយរាប់ពាន់លានដុល្លារណា
ចឹងសូមហូមហ៊ុនសែនកុំបើកទម្លាប់អាក្រក់ហ្នឹងកុំបើកថ្ងៃណាផ្លត់ស្នៀតធ្លាក់ពីអំណាចគេប្តឹងវិញវិញហើយបាទវិញហើយម្នាក់ទៀតមកលៀនពីរលៀនមកលៀនពីរលៀនបាក់ទេយកលុយហ៊ុនសែនមកសបាយហ្នឹងបាទចឹងវាអត់មានច្បាប់ស្រុកខ្មែរណាឲ្យអនុញ្ញាតឲ្យមានសំណងមកលៀនពីរលៀនដុល្លារអីចឹងទេធ្វើនេះសាហាវពេកហើយយើងបង្រៀនឲ្យមនុស្សខូចអស់ហើយហើយប្រយ័ត្នតែគេខូចក៏គេលេងខ្លួនឯងវិញថាខ្លួនឯងហ្នឹងថាគេសងសឹកមិនមែនទេបាទគឺគាត់បង្រៀនឲ្យកពើចេះហែទឹកតាមបែកកពើវាចេះហែទឹកស្រាប់ហ្នឹងបាទអញ្ចឹងហើយខ្ញុំចង់និយាយថាឥឡូវនេះខ្ញុំត្រឡប់មកវិញថាសង្គមជាតិបានរៀបចំគោលដៅនៃការវាយលុកគឺដកបុគ្គលហ៊ុនសែននឹងចេញពីអំណាចដកមហាគ្រួសារហ៊ុនសែននឹងចេញពីអំណាចមិនមែនតែអំណាចនយោបាយទេអំណាចសេដ្ឋកិច្ចវាងទីសេដ្ឋកិច្ចគ្រប់បែបយ៉ាងអស់ហើយនៅស្រុកខ្មែរមកអុកញ៉ាមួយមួយថប់បញ្ហាមកតែមិនដឹងហ៊ាននិយាយហ្មងហ៊ានតែនិយាយហ៊ានតែតវ៉ាអីគេធ្វើដូចករណីគិតធានអញ្ចឹងបាទតែគេចាប់ព្រឹបព្រឹបដាក់ទៅសំណុំរឿងហ្នឹងហើយធ្វើបាបចំកហ្នឹងហើយនឹងអញ្ចឹងហើយយើងឃើញថាអុកញ៉ារងថ្ងៃក៏រស់ដោយភ័យខ្លាចទីបំផុតអ្នកមាននៅស្រុកខ្មែររស់ដោយភ័យខ្លាចបំផុតមិនដឹងថ្ងៃណាហ៊ុនសែនឬក្រុមតកុលហ៊ុនឬក៏មនុស្សខូចនៅក្នុងរដ្ឋាភិបាលហ៊ុនសែននឹងធ្វើកធ្វើស៊ីទេឧទាហរណ៍ដូចសម័យហេងពៅយ៉ាងសម័យហុកឡុងឌីយ៉ាងធ្វើស៊ីអុកញ៉ាច្រើនណាស់អុកញ៉ាអស់លុយអស់ខ្ទេចខ្ទីអស់ចាប់ចម្រិតវេទនាខ្លួនហ្នឹងហើយចឹងហើយអកញ្ញាមួយមួយអត់សុបាយចិត្តទេហើយរួចហើយអ្នកមានអ្នករកស៊ីមន្ត្រីរាជការក៏អត់សុបាយចិត្តដែរបើគេតែងតាំងតែខ្សែបងប្អូនកូនចៅគេឆៅឆៅចូលក្នុងក្រសួងមួយមួយគ្មានមន្ត្រីរាជការណាគេសុបាយចិត្តទេកងកម្លាំងប្រដាប់អាវុធចឹងដែរគេដាក់តែមេតបមេទីងឯតែមេគ្នាគេហ្នឹងហើយរួចហើយអ្នកណាធ្វើទៅហ៊ានធ្វើអីធ្វើទៅ30ឆ្នាំពាក់សាក់2សាក់3សាក់4អីអស់ហើយតែបើកូនគេវិញអាយុ24 25ឆ្នាំពាក់កាយ1កាយ2ត្រៀមឡើងកាយ3ទៀតហ្នឹងហើយត្រៀមឡើងកាយ3កាយ4នេះទៀតឡើងដល់លោកខែលោកឆ្មាលោកអីស្រីហ្នឹងតាលោកខែលោកព្រះអាទិត្យនេះហ្មងតើបាទអញ្ចឹងហើយរឿងរបស់ស្រុកខ្មែរវាអញ្ចឹងអញ្ចឹងហើយគណៈបកសង្គមជាតិបានសម្រេចបាទបាទបងជួរលោកលីវធីបាទបងជួរហាយះចេះនិយាយភាសាបារាំងមួយម៉ាត់ដែរអាកុំងសាវ៉ាបាទអញ្ចឹងហើយពេលដែលគណៈបកមិនធ្វើឲ្យសម្រេចទេសម្រេចគោលដៅទេគឺដាក់វិធានការសម្រាប់ធ្វើសកម្មភាពទៀតបើយើងមានគោលដៅតែយើងអត់មានសកម្មភាពវាអត់មានន័យអីទាំងអស់ហ្នឹងហើយអត់មានសកម្មភាពដូចកន្លងមកចឹងហ៊ុនសែនដេកសុខស្រួលពេកហើយបាទគាត់សង្ឃឹមតែយកអំណាច5ឆ្នាំទៅយ៉ាងស្រួលដោយសារអីយើងដេកសុខស្រួលហេតុអីយើងដេកសុខស្រួលដោយសារគាត់រុញឲ្យពួកទីក្នុងបំបែកបំបាក់គ្រប់គបយ៉ាងនោះបើយើងជាប់វណ្ណកនឹងរឿងឆ្លោះគ្នាផ្ទៃក្នុងនេះកុំឲ្យគិតដល់ហ៊ុនសែនបាទអញ្ចឹងហ៊ុនសែនប្លន់ជុំបានមួយឆ្នាំហ្នឹងណាខែ3ឯងចូលដល់ខែ7គ្រប់បានមួយឆ្នាំហ្នឹងអញ្ចឹងការដែលគណៈបកសម្រាប់ចិត្តធ្វើសកម្មភាពជារឿងសំខាន់ណាស់ហើយខ្ញុំឃើញសន្និសិទកសែតខ្ញុំតែមើលមិញហ្នឹងគឺលោកស្តេងចៃអៀងបានប្រកាសហើយគឺគណៈបកបានដាក់ជាគោលដៅសម្រាប់ឲ្យលោកសំរងស៊ីវល់ត្រឡប់ធ្វើមាតុភូមិនិវត្តន៍ចូលប្រទេសកម្ពុជាដើម្បីធ្វើការតស៊ូជាក់ស្ដែងជាមួយនឹងហ៊ុនសែនតែម្ដងមិនមែននៅក្រៅប្រទេសអញ្ចឹងអានេះបានវាជារឿងសំខាន់ហេតុអីពីមុនលោកសំរងស៊ីមិនចូលប្រទេសដោយសារលោកជាប់មុននឹងតាំងពីឆ្នាំដូចថាខ្ញុំដូច
ភ្លេចទៅ2017ឬក៏ចុង2016 2017ហ្នឹងគឺគណៈបកអចិន្ត្រៃយ៍បកទាំងអស់ហ្នឹងសម្រាប់ចាត់ឲ្យលោកសំរងស៊ីចាក់ចេញពីប្រទេសនៅពេលដែលហ៊ុនសែនគម្រាមនៃការចាប់ខ្លួនបាទហើយក៏ដូចជាលោកសំរងស៊ីលាឈប់ពីប្រធានគណៈបកហ្នឹងគឺឲ្យលោកសំរងស៊ីចាក់ចេញពីប្រទេសបាទហើយការនឹងគណៈបកសម្រាប់ជាឯកច្ឆ័ន្ទបងប្អូនឯកច្ឆ័ន្ទមានន័យថា 100% យល់ព្រមឲ្យលោកសំរងស៊ីចាក់ចេញពីប្រទេសអញ្ចឹងបាត់ថាលោកសំរងស៊ីគាត់នៅក្រៅប្រទេសមានអ្នកខ្លះថាគាត់កំសាកហើយវាអស់សំណើចនៅត្រង់ថាមានសមាជិកអចិន្ត្រៃយ៍មួយចំនួនទៀតរិះគន់ថាលោកសំរងស៊ីកំសាកតែអចិន្ត្រៃយ៍ខ្លួនឯងនឹងសម្រេច 100% ឲ្យលោកសំរងស៊ីចាក់ចេញចឹងលោកសំរងស៊ីនៅក្រៅប្រទេសរាល់ថ្ងៃដោយសារសេចក្តីសម្រេចរបស់គណៈបកមិនមែនដោយសារចិត្តរបស់លោកទេចឹងគុំមកទោសមកលើលោកសេចក្តីសម្រេចចិត្តរបស់បកគឺជាសេចក្តីសម្រេចចិត្តកំពូលហើយលោកសំរងស៊ីក្នុងនាមជាមេដឹកនាំគាត់ត្រូវតែគោរពតែឥឡូវនេះគណៈបកបានសម្រេចហើយដូរអាសេចក្តីសម្រេចចាស់ដែលហាមមិនឲ្យលោកសំរងស៊ីត្រឡប់ទៅស្រុកវិញឲ្យលោកសំរងស៊ីនឹងធ្វើមេតពុំនិវត្តជាពិសេសគឺក្នុងឆ្នាំ2019នេះហើយមិនត្រឹមតែធ្វើការសម្រេចឲ្យលោកប្រធានសំរងស៊ីធ្វើមេតពុំនិវត្តទេគឺគណៈបកនេះសម្រេចបង្កើតក្រុមការងារដើម្បីត្រៀមរៀបចំទៀតអញ្ចឹងមានន័យថាការធ្វើមេតពុំនិវត្តរបស់លោកសំរងស៊ីគឺជារឿងពិតដោយសារតែមានការរៀបចំគណៈកម្មការឬថាអនុគណៈកម្មការចំនួន6បាទ6ដែលខ្ញុំឮលោកអេងចាអៀងទៅនិយាយបំពេញមិញគឺថាទី1គឺអនុគណៈកម្មការពង្រឹងសកម្មភាពគណៈបកនៅក្នុងប្រទេសបាទស្រាប់ព្រោះគឺរឿងក្នុងប្រទេសបើជោគជ័យមិនជោគជ័យគឺក្នុងប្រទេសអញ្ចឹងគណៈកម្មការទី1នេះគឺពង្រឹងកិច្ចការសកម្មភាពគណៈក្នុងប្រទេសទី2គឺពង្រឹងសកម្មភាពគណៈបកនៅក្រៅប្រទេសបាទទី3គឺគណៈកម្មការទំនាក់ទំនងអន្តរជាតិមានន័យថារាល់សកម្មភាពការទូតត្រូវតែឯកភាពគ្នារួបរងគ្នាធ្វើសកម្មភាពអត់មានដណ្ដើមបច្ចេកគ្នាធ្វើដូចពីមុនទៀតទេរួចហើយសំខាន់ណាស់នៅពេលណាលោកសំរងស៊ីអញ្ជើញវិលត្រឡប់ទៅមាតុភូមិវិញគឺបានអន្តរជាតិគ្រប់គ្រងដូចនៅប្រទេសវេណេស៊ុយអេឡាអញ្ចឹងគឺលោកហ្គៃដូដែលជាប្រធាននាយកប្រដីបដអសន្នហ្នឹងត្រូវបានសហគមន៍អន្តរជាតិគំត្រូលពេញទំហឹងឲ្យវិលត្រឡប់ទៅប្រទេសកម្ពុជាអញ្ចឹងហើយបានប្រធាននាយកប្រដីខ្លាញ់ខ្លាយម៉ាន់ដូរ៉ូមិនហ៊ានបញ្ចេញតបទៅចាប់ទេបាទមិនហ៊ានបញ្ចេញតបទៅចាប់អញ្ចឹងយើងត្រូវការសកម្មភាពគំត្រូលដ៏ខ្លាំងក្លាពីមហាអំណាចពីបណ្ដាប្រទេសអញ្ចឹងហ៊ុនសែនទោះជាហ៊ានចាប់ក៏ហ៊ុនសែននឹងមានបញ្ហាធ្ងន់ធ្ងរមែនទេបាទអញ្ចឹងហើយយើងនឹងឃើញរឿងហ្នឹងនៅពេលអនាគតបាទគណៈកម្មការទី3ចំណែកគណៈកម្មការទី4គឺគណៈកម្មការព័ត៌មាននិងការផ្សព្វផ្សាយហើយលោកអេងចៃអៀងគាត់លើកឡើងថាគ្រប់គណៈកម្មការទាំងអស់នេះស្នើឲ្យខ្មែរយើងទាំងអស់ចូលរួមអ្នកណាស្ម័គ្រចិត្តជួយអីបានអីគឺជួយផ្នែកហ្នឹងទៅអញ្ចឹងខ្ញុំថាល្អអញ្ចឹងខ្ញុំបាទជម្រាបទៅលោកសំលោកអេងចៃអៀងវិញចុះថាខ្ញុំស្ម័គ្រចិត្តសូណារ៉ូស្ម័គ្រចិត្តចូលទៅក្នុងគណៈកម្មការទី4នេះគឺគណៈកម្មការព័ត៌មាននិងផ្សព្វផ្សាយបានន័យថាបងប្អូនក៏យល់ស្របដែរពីព្រោះខ្ញុំក៏បកកែផ្សព្វផ្សាយជូនព័ត៌មានក៏ដូចជាវិភាគអញ្ចឹងហើយប្រហែលជាបងប្អូនយល់ព្រមបាទយល់ព្រមទេបងប្អូនយល់ព្រមឲ្យខ្ញុំចូលទៅក្នុងគណៈកម្មការផ្សព្វផ្សាយព័ត៌មាននេះទេដើម្បីត្រៀមរៀបចំឲ្យលោកសំរងស៊ីវិលត្រឡប់មកប
្រទេសកម្ពុជាបាទប្រហែលជាយល់ព្រមមកទៅហ្នឹងហើយទី5គឺគណៈកម្មការគ្រប់គ្រងបានន័យថាគ្រប់គ្រងមានន័យទាំងលុយទាំងកាក់ត្រៀមរៀបចំឧទាហរណ៍តាមដំណើរលោកសំរងស៊ីអញ្ជើញទៅវិញហ្នឹងហើយនឹងមានខ្មែរយើងច្រើនណាស់មិនមែនខ្មែរនៅក្នុងប្រទេសទេបងប្អូនគឺខ្មែរនៅក្រៅប្រទេសខ្មែរអាមេរិកខ្មែរបារាំងខ្មែរនីវហ្សេឡង់ខ្មែរអូស្ត្រាលីមួយចំនួនទៀតហ៎និងខ្មែរអឺរ៉ុបទាំងមូលច្រើនប្រទេសហ៎ខ្មែរកាណាដាទៀតស្ម័គ្រចិត្តទៅដេកគុកជាមួយនឹងលោកហ៊ុនសែនបាទហើយសំទោសដេកគុកជាមួយលោកសំរងស៊ីសំទោសបាទដេកគុកមួយសំរងស៊ីដើម្បីប្រឆាំងនឹងរបបប្រកាសហ៊ុនសែនបាទយើងនឹងធ្វើឲ្យមានការប្រែប្រួលតាមរយៈនៃការតស៊ូអហិង្សាយើងស្ម័គ្រចិត្តចូលគុកដើម្បីរំដោះប្រជាធិបតេយ្យអញ្ចឹងចូលគុកឲ្យបានច្រើនហ៊ុនសែនចាំមើលមើលគាត់ធ្វើយ៉ាងម៉េចបាទធ្វើយ៉ាងម៉េចហើយបើគាត់មិនព្រមចាប់គេដាក់គុកបានឯងគាត់កំសាបើគាត់ថាហ៊ានតែចូលមកគាត់ចាប់មកលើគេចូលមកទាំងអស់ចាប់បាទតិចទៀតខ្ញុំនឹងផ្សព្វផ្សាយឲ្យបងប្អូនឃើញមុននឹងអ្នកចូលនោះសិតតែអ្នកស្ម័គ្រចិត្តប្រាប់ទៅមួយហ៊ុនសែនថាមកខ្ញុំនេះចេះមួយពីរត្រៀមរ៉ាត្រៀមនៅពោចតុងត្រៀមឲ្យខ្ញុំពេលខ្ញុំទៅដល់សុំយកខ្នោះមកដាក់ខ្ញុំឲ្យហើយមកណាមិនបាច់ណាយើងគេប្រាប់មុនឲ្យដឹងទៀតប្រាប់ទាំងមុខប្រាប់ទាំងមនុស្សទៀតបាទឯងមនុស្សយើងលេងខ្លាចគុកហើយបាទពេលណាតលឺលោកសំរងស៊ីចូលគុកគឺម្នាក់ខ្មែរនៅក្រៅប្រទេសរាប់រយដល់ពាន់អ្នកបងប្អូនស្ម័គ្រចិត្តទៅហ្មងហើយមុនទៅសិប្រកាសប្រាប់តាម Facebook តាមអីទៀតថាខ្ញុំហ៎មុខខ្ញុំមើលឲ្យហើយទៅដល់នឹងត្រូវដាក់បើមិនដាក់ទេខ្ញុំនឹងធ្វើសកម្មភាពឲ្យលោកឯងនឹងឈឺក្បាលធំមិនបានត្រូវតែចាប់ខ្ញុំចឹងយកល្អលោកឯងចាប់ឲ្យហើយហ្មងទៅមិនបាច់ចាប់បាច់ឲ្យគេសេកលូឡាទៅអីពីព្រោះបើសិនជាគាត់ថាម្នាក់នោះគាត់នៅកាលីហ្វ័រញ៉ាគាត់ថាទៅដល់បើហ៊ុនសែនមិនព្រមចាប់គាត់ខ្ញុំសួរថាបើហ៊ុនសែនមិនព្រមចាប់បងឯងធ្វើយ៉ាងម៉េចខ្ញុំនឹងសេកលូឡានៅកណ្ដាលពលានយន្តហោះហ្មងខ្ញុំសេកឆ្កោតទូរបស់ហ៊ុនសែនខ្ញុំប្រកោថាប្រមានកុំរិះគន់ខ្ញុំធ្វើឲ្យហ៊ុនសែនធំមិនបានត្រូវតែចាប់ណាត្រូវតែចាប់អោចាប់ឲ្យអស់ហ្មងតាចាប់មកប្រទេសកម្ពុជាប្រកាន់បោឬចាប់កន្លះលានអ្នកហ្មងណាត្រៀមខ្នោះកន្លះលានមើលមានខ្នោះឬអត់ចាំមើលយើងចាំមើលបងប្អូនល្អមើលមែនទេអញ្ចឹងហើយអានឹងគណៈកម្មការទី5គឺផ្គត់ផ្គង់មិនន័យថាប្រមោថាវិការហើយខ្មែរស្នេហាជាតិមិនដូចជនពុកលួយទេគេមានលួយទាំងរយលានទាំងពាន់លានយើងគ្រាន់តែសន្សំប្រមោ300,000 ដុល្លារក៏លំបាកដែរប៉ុន្តែមានចំណុចមួយដែលគ្មានអ្នកណាដឹងទេខ្ញុំដឹង300,000 ដុល្លារពិបាករកតែបើសិនជាលោកសំរងស៊ីពិតប្រកបផ្ដាច់ញាទៅរំដោះជាតិហើយទៅដល់ស្រុកខ្មែរហើយមានខ្មែររាប់ពាន់អ្នកទៅដេកគុកជាមួយគាត់ណាគុំថាឡើយ300,000 ដុល្លារបងប្អូនមានអ្នកប្រាប់ខ្ញុំហើយអ្នកខ្លះថាត្រៀមលក់ផ្ទះមួយតម្លៃ300,000តាមអ្នកគាត់ទេតម្លៃ300,000ឲ្យហ្មងអញ្ចឹងយើងសួរមើលធំមួយលុយ2-3 លានដុល្លារអត់ខ្វះឲ្យតែយើងពិតប្រកបធ្វើសកម្មភាពដើម្បីរំដោះជាតិអូតែយើងពិតប្រកបធ្វើសកម្មភាពដើម្បីរំដោះប្រជាធិបតេយ្យនិងស្ដារនីតិរដ្ឋរំដោះសកលខ្មែរចេញពីបុគ្គលម្នាក់និងមហាគ្រួសារមួយដែលដូចគណៈបកបានសម្ដែងនេះគឺរំដោះសកលខ្មែរចេញពីហ៊ុនសែននិងមហាគ្រួសារពុកកលួយរបស់ហ៊ុនសែនណាបាទมันខ្វះលុយឯងមានបងប្អូនខ្មែរស្នេហាជាតិច្រើនណាស់តែរងថ្ងៃគេស្ទាក់ស្ទើរគេមិនទាន់ចង់ឲ្យលុយដោយសារគេមិនទាន់ឃើញថាយើងបដិញ្ញាឬអត់ក្នុងការធ្វើសកម្មភាពតាមប៉ុណ្្នឹងឯង
តាបដិញ្ញាធ្វើសកម្មភាពថាវិការនឹងមានមិនចាំបាច់ខ្មែរក្នុងស្រុកឯងខ្មែរក្រៅស្រុកក៏មានហើយខ្មែរក្នុងស្រុកមានអ្នកស្នេហាជាតិច្រើនណាស់អុកញ៉ាច្រើនណាស់ក៏ស្នេហាជាតិហើយអុកញ៉ាខ្លះគាត់ក៏មិនថាមិនស្នេហាជាតិតែក្រុមគំនិតហ៊ុនសែនតែគាត់ក៏នៅលួចលាក់ជួយដោយស្ងាត់ស្ងៀមដោយមិនឲ្យហ៊ុនសែនដឹងដែរបាទអញ្ចឹងហើយថាវិការអត់ខ្វះខ្វះតែមួយគាត់គឺសកម្មភាពពុតប្រកបដើម្បីវាយលុកដោយការសម្រេចចិត្តរបស់គណៈបក្សសង្គ្រោះជាតិបានធ្វើប្រមាណនាទីមុននេះបាទអញ្ចឹងគណៈកម្មការទី5គណៈកម្មការទី6គឺគណៈកម្មការសន្តិសុខបានន័យថាយើងត្រូវការពារសន្តិសុខការពារអីដែរប្រយ័ត្នប្រយែងពីព្រោះថាដូចខ្ញុំនិយាយអញ្ចឹងលោកសំរងស៊ីទៅកម្រមិនហ៊ានហ៊ុនសែនហ៊ានសម្លាប់ងាយងាយទេតែវាអាចមានជនបាត់ដៃទី3ដែលជាភ្នាក់ងាររបស់បរទេសរបស់ចិនរបស់យួនឬក៏បោះពួកជលនិយមក្នុងគណៈបកប្រជាជនកម្ពុជាដែលស្រឡាញ់ហ៊ុនសែនស្មើនឹងជីវិតឬក៏ពួកជលនិយមខ្មែរនៅក្រៅប្រទេសមួយចំនួនដែលចង់ឲ្យខ្មែរមានបញ្ហាស៊ីសាច់ខកឈាមគ្នានោះគេអាចធ្វើសកម្មភាពឆ្លៀតឱកាសនៅពេលហ្នឹងអញ្ចឹងយើងត្រូវមានការការពារបាទអញ្ចឹងសកម្មភាពដែលគណៈបករៀបចំទាំង6គណៈកម្មការនេះខ្ញុំពេញចិត្តមែនទែនហើយខ្ញុំស្ម័គ្រចិត្តចូលរួមក្នុងគណៈកម្មការព័ត៌មាននឹងផ្សព្វផ្សាយហើយខ្ញុំនឹងចូលរួមជួយផ្សព្វផ្សាយព័ត៌មានទាំងឡាយនឹងជុំវិញកិច្ចការរឿងនេះឲ្យបងប្អូនបានដឹងបានឮនៅពេលនេះបាទអញ្ចឹងណាអញ្ចឹងដោយគណៈបកសង្គមជាតិបានបញ្ញាហើយគឺរួមរួមគ្នាខ្មែរទាំងអស់មិនធំតែខ្មែរសង្គមជាតិទេខ្មែរក្រៅសង្គមជាតិខ្មែរនៅក្នុង CPP អីទាំងអស់ដើម្បីដណ្ដើមប្រទេសកម្ពុជាវិញមកវិញពីកណ្ដាប់ដៃរបស់ជនប្រកាមួយរូបដែលធ្វើសកម្មភាពតាមទំនើងចិត្តយកប្រទេសកម្ពុជាជាកម្មសិទ្ធិយកប្រទេសកម្ពុជាគឺជាប្រយោជន៍នៃអំណាចសួនតួបុគ្គលបពុនិយមគ្រួសារនិយមមហាសែនពុកលួយហើយលើកខ្លួនឯងជាលទ្ធិទំយើបុគ្គលលើកខ្លួនឯងធំជាងរដ្ឋលើកខ្លួនឯងធំជាងជាតិទៅទៀតបាទអារឿងហ្នឹងមានអញ្ចឹងអញ្ចឹងឯងបន្តថាមានចំណុចនឹងដែលខ្ញុំចង់ជម្រាបអញ្ចឹងអានឹងជាដោយសារព័ត៌មានថ្មីខ្ញុំសូមផ្សព្វផ្សាយអញ្ចឹងចំណែកប្រធានបទរបស់យើងថ្ងៃនេះគឺខ្ញុំចង់ជម្រាបរឿងកូរ៉េនិងរឿងចិនដែលថាហេតុអ្វីពេលណាហ៊ុនសែនមានគ្រោះតែងតែបឹងកូរ៉េបាទបឹងកូរ៉េហើយរឿងនេះវាមានប្រវត្តិនិងសាវតារបស់វាដែលយើងត្រូវតែដឹងបាទកូរ៉េខាងត្បូងពិតគឺជាប្រទេសប្រជាធិបតេយ្យមិនស្រឡាញ់ទេរបបផ្ដាច់ការហើយរបបផ្ដាច់ការដែលកូរ៉េខាងត្បូងភ័យបារបំផុតគឺកូរ៉េខាងជើងនឹងឯងគឺជនផ្ដាច់ការតជំនាន់ណាពីជីតាមកឪពីឪមកកូននេះពេលបច្ចុប្បន្នហ្នឹងអញ្ចឹងហើយកូរ៉េខាងត្បូងមិនគ្រប់គ្រងឲ្យមានរបបប្រកាទេតែហេតុអ្វីតែងតែគ្រប់គ្រងហ៊ុនសែនបាទរឿងនេះជារឿងពិសេសមួយដែលខ្មែរយើងគួរតែដឹងហើយថ្មីថ្មីនេះបងប្អូនឃើញហើយប្រធាននីតិបតីមុនចៃអ៊ីងនឹងគាត់អញ្ជើញមកស្រុកខ្មែរហើយគាត់ទស្សនកិច្ចហើយគាត់ដូចមានភាពកក់ក្ដៅមួយហ៊ុនសែនណាស់រួចហើយគាត់ក៏សន្យាផ្ដល់នៅប្រាក់កម្ចីមិនមែនជំនួយទេបងប្អូនប្រាក់កម្ចី700លានហ
ហ៊ុនសែនអនណាឲ្យតែបានអ្នកណាឲ្យខ្ចីលុយអនណាពីព្រោះគាត់ដឹងថាបានលុយមកគឺលុយបានខ្លះអឺកសាងសមិទ្ធផលនានាដើម្បីអួតប្រាប់ប្រជាពលរដ្ឋទៅហើយលុយខ្លះនឹងហូរចូលទៅក្នុងបពួកគ្រួសារនិយមគាត់លុយចូលចូលកប៉ៅរបស់ក្រុមរបស់គាត់អញ្ចឹងគាត់អនណាហើយជពាក់អីជពាក់ទៅពេលណាត្រូវសង20ឆ្នាំទៀតត្រូវសងហ្នឹងគាត់ស្លាប់បាត់ហើយគាត់មិនខ្វល់ទេតែគាត់ស្លាប់ហើយឯណាគេសងសងទៅកូនចៅយើងជំនាន់ក្រោយណាណាគេមានលុយមានកាក់អីសងទៅគាត់មិនខ្វល់ទេបាទអញ្ចឹងហើយខ្ញុំចង់ជម្រាបបងប្អូនប្រុសហ្នឹងឲ្យមិនឲ្យបងប្អូនដឹងថាហ៊ុនសែនគាត់មានគេហៅថាគំនិតគេហៅថាសួនតួនិយមគូសានិយមខ្លាំងណាស់គាត់អត់មានគិតអំពីបញ្ហារឿងប្រយោជន៍ជាតិទេអញ្ចឹងសួរតាហេតុអ្វីកូរ៉េជាពិសេសកូរ៉េខាងត្បូងយើងដឹងហើយទឹកដីកូរ៉េចែកជាកូរ៉េខាងជើងនិងកូរ៉េខាងត្បូងកូរ៉េខាងជើងទៅតាមកុម្មុយនីសកូរ៉េខាងត្បូងទៅតាមប្រទេសសេរីហើយបងប្អូននៅយុវជនខ្មែរនៅប្រទេសកូរ៉េជាង 50,000 នាក់បានដឹងច្បាស់ណាស់ណាបានដឹងច្បាស់ណាស់តែប្រវត្តិនៅប្រទេសកម្ពុជាយើងនេះនៅពេលដែលបង្កើតក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC ឆ្នាំ1991បន្ទាប់ពីកិច្ចព្រមព្រៀងទីក្រុងប៉ារីស$23 1991ហ្នឹងគឺព្រះមហាក្សត្រអតីតព្រះមហាក្សត្រព្រះបរមនកោដ្ឋនរោត្តមសីហនុព្រះអង្គមានអំណាចហ៊ុនសែនកាលហ្នឹងអត់មានអំណាចទេមានអំណាចល្មមល្មមបាទហ៊ុនសែននៅខ្លាចសម្ដេចឪមកខ្លាចសម្ដេចស៊ីនុណាហើយសម្ដេចស៊ីនុលោកមានតំណែងតំណងជិតស្និទ្ធតែជាមួយប្រទេសចិនកុម្មុយនីសនិងប្រទេសកូរ៉េខាងជើងបាទហ្នឹងថាការនឹងជំនន់គីមចុងអ៊ីលមិនមែនគីមចុងអ៊ុននៅពេលបច្ចុប្បន្ននេះកូរ៉េខាងជើងលោកប៊ីនវៀងនៅប៉េកាំងនិងវៀងនៅទីក្រុងភ្យុងយ៉ាងនៅប្រទេសកូរ៉េខាងជើងចំណែកកូរ៉េខាងត្បូងគឺអត់មានតំណែងការទូតជាមួយប្រទេសកម្ពុជាយើងទេដោយសារតែនយោបាយរបស់ព្រះអង្គកាន់ជើងទៅខាងក្រុងប៉េកាំងនិងក្រុងភ្យុងយ៉ាងបាទអញ្ចឹងនៅពេលដែលបង្កើតបានរដ្ឋាភិបាលអាណត្តិទី1ដែលគណៈបក្សហ្វុនស៊ិនប៉ិចបានឈ្នះឆ្នោតសម្ដេចកុងពែននរោត្តមរណឫទ្ធិជានាយករដ្ឋមន្ត្រីតែហ៊ុនសែនតវ៉ាសោកចិត្តស្លាប់សោកចិត្តស្លាប់បងប្អូនមិនមែនលេងទេគាត់សុំដី2ម៉ែត្រ4ជ្រុងជាមួយអ៊ុនតាបាទគាត់តវ៉ាថាព្រោះគាត់ថាចាញ់ឆ្នោតនឹងដោយអយុត្តិធម៌អីចឹងទៅចឹងហើយគេរៀបចំឲ្យមាននាយករដ្ឋមន្ត្រី2រូបបាទនាយករដ្ឋមន្ត្រីទី1និងនាយករដ្ឋមន្ត្រីទី2នាយករដ្ឋមន្ត្រីទី1គឺសម្ដេចក្រុមព្រះនរោត្តមរណឫទ្ធិនិងនាយករដ្ឋមន្ត្រីទី2គឺលោកបាទលោកហ៊ុនសែនហ្នឹងឯងអញ្ចឹងកម្ពុជារៀបចំគណៈរដ្ឋមន្ត្រីឆ្នាំ1993អត់មានតំណែងការទូតជាមួយនឹងប្រទេសកូរ៉េខាងត្បូងទេបាទហ៊ុនសែនអត់ហ៊ានអីទាំងអស់រហូតដល់ឆ្នាំ1996ប្រទេសកូរ៉េខាងត្បូងបានតាក់ទងជាមួយនឹងហ៊ុនសែនដើម្បីអញ្ជើញគាត់ទៅទស្សនកិច្ចម្ដងនៅកូរ៉េខាងត្បូងតែគាត់នៅទៅក្នុងនាមជាឯកជននេះបាទតែដល់ឆ្នាំ1997បងប្អូនបានដឹងហើយគឺក្រោយពេលដែលមានព្រឹត្តិការណ៍នៃការបាញ់កាប់សម្លាប់គ្នារវាងក្រុមរណរិទ្ធនិងក្រុមហ៊ុនសែនដែលក្រុមហ៊ុនស៊ិនប៉ិចនិង CPP គឺក្រុមរណរិទ្ធបរាជ័យហ៊ុនសែនប្លន់អំណាចបានឆ្នាំ1997ខែ7ហ្នឹងបាទហើយគាត់រៀបចំគណៈរដ្ឋមន្ត្រីថ្មីហើយគាត់រៀបចំឲ្យមានការតែងតាំងលោកអឹងហួត
តំណាងឲ្យហ៊ុនសែនពេជ្រជានាយករដ្ឋមន្ត្រីទី1តែអ៊ឹងហួតនេះគ្រាន់តែជាអាយ៉ងរបស់ហ៊ុនសែនទេអញ្ចឹងគណៈរដ្ឋមន្ត្រីបន្ទាប់ពីការផ្លន់អំណាចនេះគឺធ្លាក់ក្នុងកណ្ដាប់ដៃហ៊ុនសែនទាំងស្រុងហើយសម្ដេចស៊ីអនុលោកអត់សុបាយបតីលោកចាក់ចេញទៅទីក្រុងប៉េកាំងលោកអត់គង់នៅប្រទេសកម្ពុជាទេអញ្ចឹងហ៊ុនសែនកាន់អំណាចក្រោយខែ7ឆ្នាំ97ហ្នឹងកាន់អំណាចពេញដៃបាទកាន់ពេញដៃប្រែក៏ប្រទេសយើងធ្លាក់នៅក្នុងការហុំព័ទ្ធសេដ្ឋកិច្ចការកោតទោសអន្តរជាតិហើយអន្តរជាតិអត់ទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនទេអត់ឲ្យតំណាងរបស់រដ្ឋាភិបាលហ៊ុនសែនមានកៅអីនៅអង្គការសហប្រជាជាតិទេអញ្ចឹងអូខេហ៊ុនសែនឯកោឯកោជីករាល់ថ្ងៃទៀតបាទរាល់ថ្ងៃនេះហ៊ុនសែនកំពុងឯកោមានប្រទេសច្រើនណាស់មិនទាន់ទទួលស្គាល់គាត់ទេតែពីមុនដែលកាល1997ហ្នឹងនៅពេលដែលគាត់បាញ់ប្រហាកំទេចរដ្ឋាភិបាលភាគីខាងហ៊ុនសែនពេជ្រដែលមានរានរិទ្ធជានាយករដ្ឋមន្ត្រីទី1ហ្នឹងគឺគាត់ឯកោមែនតើអញ្ចឹងដើម្បីបំបែកភាពឯកោក្នុងចំណោមសកម្មភាពរបស់គាត់គាត់មានសកម្មភាព2បាទសកម្មភាពទី1គឺខែ10ឆ្នាំ1997ដែលតាមតែខ្ញុំចាំព្រោះកាលហ្នឹងខ្ញុំចូលធ្វើការមួយហ៊ុនសែនហើយគឺខែ10ឆ្នាំ1997ក្រោយពីបាញ់គ្នាជាមួយនឹងហ៊ុនសែនពេជ្រ3ខែគាត់បង្កើតទំនាក់ទំនងការទូតជាផ្លូវការជាមួយនឹងសាធារណរដ្ឋកូរ៉េបាទអញ្ចឹងកូរ៉េដឹងគុណគាត់ណាពងការនឹងសុខខ្មែរអត់មានតំណងការទូតមួយកូរ៉េទេអត់ទទួលស្គាល់កូរ៉េខាងត្បូងទេតែហ៊ុនសែននឹងហើយដែលចេញមុខហើយហេតុអ្វីហ៊ុនសែនចេញមុខដោយសារហ៊ុនសែនកាលនឹងត្រូវគេឯកកោមកពិភពលោកហើយអញ្ចឹងហើយគាត់ឃើញនៅកូរ៉េពិភពលោកគេទទួលស្គាល់រដ្ឋាភិបាលកូរ៉េខាងជើងផងរដ្ឋាភិបាលកូរ៉េខាងត្បូងផងអញ្ចឹងហើយហ៊ុនសែនគាត់ហ៊ានរំលងសម្ដេចស៊ីនុព្រោះសម្ដេចស៊ីនុកាលនឹងនៅប៉េកាំងគាត់នៅក្នុងព្រំពេញគាត់បង្កើតតំណែងការទូតជាមួយនឹងកូរ៉េខាងត្បូងហើយអានឹងគឺជាប្រធានបទដែលកូរ៉េខាងត្បូងដឹងគុណគាត់សាធារណរដ្ឋកូរ៉េនឹងដឹងគុណគាត់គាត់មានសេចក្តីក្លាហានហ៊ានអាកាត់នយោបាយការបរទេសមួយដែលពីមុនអត់ដែលធ្លាប់មានទេពីមុនប្រទេសកម្ពុជាយើងមានតែតំណែងមួយកូរ៉េខាងជើងប្រទេសសាធារណរដ្ឋប្រជាមានិតកូរ៉េដែលជារបបកុម្មុយនីសដែលជាមហាមិត្តរបស់សម្ដេចស៊ីអនុជាមួយនឹងក្រុងប៉េកាំងមហាមិត្តរបស់សម្ដេចស៊ីអនុឯងអញ្ចឹងហ៊ុនសែនគាត់ហ៊ានបើកសក្ការៈថ្មីនៃតំណែងការទូតជាមួយនឹងកូរ៉េខាងត្បូងធ្វើឲ្យកับកូរ៉េខាងត្បូងនិយាយស្មោះត្រង់គឺដឹងគុណគាត់អញ្ចឹងដោយសារដឹងគុណគាត់នឹងហើយកូរ៉េខាងត្បូងជានិច្ចកាលគ្រប់គ្រងហ៊ុនសែនខ្លាំងណាស់បាទអំសូនសែនខ្លាំងអញ្ចឹងបងប្អូនកុំឆ្ងល់ហេតុអ្វីនៅក្នុងគ្រាដែលអន្តរជាតិកំពុងតែហុំព័ទ្ធសេដ្ឋកិច្ចហុំព័ទ្ធជំនួយហុំព័ទ្ធក៏បែបយ៉ាងបែរជាប្រធាននីតិប្បញ្ញត្តិកូរ៉េខាងត្បូងណាសាធារណរដ្ឋកូរ៉េនេះមកទស្សនកិច្ចស្រុកខ្មែរគឺហ៊ុនសែនគាត់ម្ចាស់ការអញ្ជើញនៅពេលហ្នឹងហេតុអីគាត់អញ្ជើញពេលហ្នឹងព្រោះគាត់ចង់បង្ហាញមួយខ្មែរយើងថាគាត់អត់មានត្រូវគេឯកោទេគាត់អត់មានហៅថាជារដ្ឋាភិបាលមិនមែនរដ្ឋាភិបាលមិនគ្រប់ទឹកឬរដ្ឋាភិបាលខុសច្បាប់ទេមានប្រទេសដទៃគ្រប់គ្រងគាត់អញ្ចឹងមានប្រទេសណាគ្រប់គ្រងមានតែចិនមានតែយួនអញ្ចឹងចិនយួនក៏ទៅអស់ហើយអញ្ចឹងហើយគាត់ត្រូវការប្រទេសដទៃទៀតមកអញ្ចឹងហើយពេលនេះគាត់អញ្ជើញហើយធម្មតាក្នុងតំណែងអន្តរជាតិពេលណាគេអញ្ជើញសង្ឃុញអញ្ជើញមកហើយជាពិសេសកូរ៉េក៏ឲ្យតម្លៃទៅលើហ៊ុនសែនដែលជាអ្នក
ហ៊ានអាកាត់អាកាត់វ៉ាមុខសម្ដេចនរោត្តមសីហនុវ៉ាមុខសម្ដេចក្រុងព្រះនរោត្តមរណរិទ្ធដើម្បីទៅបង្កើតតំណែងការទូតជាមួយនឹងប្រទេសសាធារណរដ្ឋកូរ៉េអញ្ចឹងហើយប្រធានាធិបតីមូនចៃនឹងគាត់មកស្រុកខ្មែរហើយមិនថាមកទេសន្យាផ្ដល់ជំនួយមិនមែនជំនួយទេប្រាក់កម្ចី700លានពីនេះរហូតដល់ឆ្នាំ2023មានន័យថាប្រហែលក្នុងមួយឆ្នាំ150លានដុល្លារបាទនៅនឹងហើយជាប្រវត្តិដែលយើងត្រូវដឹងអញ្ចឹងហើយបងប្អូនកុំឆ្ងល់ថាហេតុអ្វីរបបហ៊ុនសែនដែលអន្តរជាតិអត់ទទួលស្គាល់សោះបែរជាកូរ៉េខាងត្បូងនាំគ្នាទៅគ្រប់គ្រងគាត់ណាដោយសារកូរ៉េខាងត្បូងជំពាក់គុណគាត់ហើយនៅគ្រាដែលគាត់មានវិបត្តិឆ្នាំ1997ដែលគាត់ត្រូវគេឯកោនោះគាត់ទទួលស្គាល់កូរ៉េចឹងកូរ៉េឥឡូវនេះក៏មកទទួលស្គាល់គាត់វិញដើម្បីគេហៅថាជាការសងគុណរដ្ឋាភិបាលដែរក្នុងតំណែងអន្តរជាតិគេមានគេតែងតែមានហើយគេមានគេហៅថាវីសាអង់គ្លេសហៅថា reciprocal បាទមានទៅមានមកណាក្នុងគ្រាលំបាករបស់គាត់ហ៊ានទទួលស្គាល់កូរ៉េខាងត្បូងកូរ៉េខាងត្បូងមកទទួលស្គាល់គាត់វិញជួយគាត់វិញនៅគ្រាលំបាកដែរអញ្ចឹងហើយរឿងហ្នឹងជារឿងពិតមួយអញ្ចឹងបងប្អូនត្រូវយល់ថាបងប្អូនត្រូវដឹងអំពីរឿងនេះដើម្បីយើងមានមូលដ្ឋានក្នុងការវិភាគគុំឲ្យចាញ់បោកខុនសានថាឥឡូវនេះរដ្ឋាភិបាលគាត់បានអន្តរជាតិទទួលស្គាល់គេផ្ដល់ជំនួយផ្ដល់អីនោះរឿងករណីតែពិសេសមួយគឺរឿងកម្ពុជានិងកូរ៉េខាងត្បូងនេះវាមានពាក់ព័ន្ធនឹងប្រវត្តិផ្ទាល់ខ្លួនរបស់ខុនសានតែហ្នឹងរឿងមួយទៀតតំណែងតំណងរវាងចិនជាមួយខុនសានក៏ដូចគ្នាដែរមុនឆ្នាំ1997បងប្អូនអត់ដឹងទេតែខ្ញុំសូមជម្រាបបងប្អូនរឿងសម្ងាត់មួយទៅចាស់បាទរឿងសម្ងាត់មួយទៅចាស់គឺហ៊ុនសែនលួចលាក់មានតំណែងតំណងជាមួយនឹងកោះតៃវ៉ាន់ដែររហូតដល់គាត់យល់ព្រមជាមួយសម្ដេចក្រុងព្រះរាណរិទ្ធហ្នឹងបង្កើតការយល័យតំណែងតំណងកោះតៃវ៉ាន់មួយនៅទីក្រុងភ្នំពេញហើយការយល័យហ្នឹងតាមពិតគឺជាកន្លែងដូចស្ថានទូតចឹងបាទស្ថានទូតចឹងបាទហើយតែការនឹងរដ្ឋាភិបាលដែលប្រជែងគ្នារវាងរណរិទ្ធនិងហ៊ុនសែននេះខាងរណរិទ្ធខាងហ៊ុនសិនប៉ិចនឹងប្រកោះតៃវ៉ាន់ជាងហ៊ុនសែនបានន័យថាខាងរណរិទ្ធតំណាក់តំណងយ៉ាងស្អិតល្មួតជាមួយតៃវ៉ាន់ទទួលថវិកាទទួលលុយទទួលអីពីតៃវ៉ាន់ច្រើនណាស់ដើម្បីធ្វើសកម្មភាពដើម្បីឲ្យតាហេតុអ្វីតៃវ៉ាន់ជួយស្រុកខ្មែរគឺតៃវ៉ាន់ចង់ឲ្យខ្មែរទទួលស្គាល់តៃវ៉ាន់គឺជារដ្ឋាភិបាលជាប្រទេសមួយបាទការនឹងហ៊ុនសែនមិនទាន់មាននយោបាយច្បាស់លាស់ថាទទួលស្គាល់ចិនតែមួយទេអញ្ចឹងគាត់ក៏ទៅតាមរណរិទ្ធដែរទទួលស្គាល់តាមការចាក់ស្ដែងជាមួយនឹងកោះតៃវ៉ាន់អញ្ចឹងខ្ញុំសូមជម្រាបថាពេលនោះឆ្នាំ1997ក្នុងរង្វង់ខែ3បាទគឺការនឹងខ្ញុំនៅខុទ្ទកាល័យរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងលោកហ៊ុនសែនបានបញ្ជូនខ្ញុំបាទបញ្ជូនខ្ញុំទៅកោះតៃវ៉ាន់ដើម្បីធ្វើកិច្ចប្រជុំក្រុមយុវជនមួយបាទហើយក្នុងពេលនោះខ្ញុំបានមានឱកាសដើម្បីទៅចូលរួមរហូតដល់វិមានប្រធានាធិបតីតៃវ៉ាន់គឺ
ប្រធានស្ដីការហ្នឹងលោកលីតេងហ៊ុយលីតេងហ៊ុយដល់សប្ដាហ៍ថ្ងៃមិនដឹងគាត់ដូចជានៅរស់ដែរបាទលោកតីតេងហ៊ុយគាត់ចាស់ដែរហើយខ្ញុំបានជួបជាមួយប្រធាននៃស្ដីលីតេងហ៊ុយហើយគឺយើងក៏បានជជែកគ្នារឿងហ្នឹងដែរហើយប្រទេសតៃវ៉ាន់គេយកចិត្តទុកដាក់ណាស់ចង់ឲ្យកម្ពុជាយើងទទួលស្គាល់កោះតៃវ៉ាន់ហ្នឹងហើយខ្ញុំជម្រាបបងប្អូនការពិតមួយហេតុអ្វីតៃវ៉ាន់ជាមួយនឹងចិនមានទស្សនៈខុសគ្នាត្រង់ណាគឺមន្ត្រីវិមានប្រធាននៃទឹកដីតៃវ៉ាន់បានជួបនឹងនិយាយមកខ្ញុំផ្ទាល់តែម្ដងគាត់ថាគាត់ក៏ទទួលស្គាល់ថានយោបាយចិនតែមួយដូចគ្នាបាទពេលកាំងក៏គេចង់បានចិនតែមួយមានន័យថាទាំងចិនទាំងតៃវ៉ាន់នឹងគឺជាប្រទេសតែមួយទេហើយតៃវ៉ាន់ក៏គេទទួលស្គាល់ថាតៃវ៉ាន់និងចិនក៏ប្រទេសតែមួយដែរចឹងវាខុសគ្នាត្រង់ណាវាខុសគ្នាត្រង់ថាអញ្ចេះចិនចាត់ទុកនយោបាយចិនតែមួយដោយទទួលស្គាល់រដ្ឋាភិបាលក្រុងប៉េកាំងជាស្នូលមានន័យថាប្រទេសតែមួយនៅក្រោមរបបគ្រប់គ្រងកុម្មុយនីសចំណែកតៃវ៉ាន់គេចង់ឲ្យមានតៃវ៉ាន់គេហៅគាត់ថ្ងៃគេហៅថា Republic of Taiwan បានន័យថាសាធារណរដ្ឋតៃវ៉ាន់បានមានន័យថា Republic of China បានន័យថា Republic of China សំទោសមែនណាតៃវ៉ាន់ឯ Republic of China មានន័យថាសាធារណរដ្ឋចិនតែចិននេះគឺចង់ឲ្យចិនតែមួយនៅក្រោមរបបប្រជាធិបតេយ្យសេរីតាមរបបតៃវ៉ាន់របបដែលនៅកោះតៃវ៉ាន់ហ្នឹងគេជារបបប្រជាធិបតេយ្យគេអត់មែនដូចហុងកុងចឹងជារបបប្រជាធិបតេយ្យគេអត់ចង់ឲ្យប្រទេសចិននឹងធ្លាក់នៅក្នុងរបបកុម្មុយនីសទេចឹងការយល់គ្នាខុសគ្នាតែប៉ុណ្្នឹងទេបងប្អូនបាទក៏ប៉ុន្តែព្រឹត្តិការណ៍មួយគួរឲ្យអកុសលនៅត្រង់ថាបន្ទាប់ពីការបាញ់ប្រយុទ្ធគ្នាខែ7ឆ្នាំ1997នេះហ៊ុនសែនគាត់ដូរនយោបាយដោយសារតែចិនងាកមកគ្រប់គ្រងគាត់ឲ្យកំចាត់រណរិទ្ធកំចាត់គណបកហ៊ុនសែនពេកហេតុអ្វីចិនពេកកាំងគ្រប់គ្រងហ៊ុនសែនឲ្យកំចាត់រណរិទ្ធនិងកុំពេកកាំងគឺដោយសារតែរណរិទ្ធនិងបពុរបស់គាត់នឹងតាក់ទងជាមួយនឹងចារកម្មតៃវ៉ាន់តាក់ទងជាមួយនឹងតៃវ៉ាន់យកលុយតៃវ៉ាន់ដើម្បីធ្វើសកម្មភាពហើយអានេះពាក្យដែលខ្ញុំលើឯងប៉ុន្តែខ្ញុំមិនមានមូលដ្ឋានចាត់ប្រកាន់ទេគ្រាន់តែខ្ញុំលើថាបើសិនជារណរិទ្ធបណ្ដេញហ៊ុនសែនចេញពីអំណាចបានបង្កើតរដ្ឋាភិបាលថ្មីបានដោយគ្រប់គ្រងដោយគណៈបកហ៊ុនសែនពេកលើថាមិនទាន់ច្បាស់ទេណាបងប្អូនហ៊ុនសែនពេកនឹងទទួលស្គាល់តៃវ៉ាន់ជាប្រទេសមួយបាទនេះគឺចំណុចដែលខ្ញុំបានឮគេនិយាយអញ្ចឹងបាទការឮគេនិយាយអញ្ចឹងហើយខ្ញុំធ្លាប់ទៅដល់តៃវ៉ាន់ទៅដល់ជួបប្រធាននៃទឹកដីតៃវ៉ាន់ទៀតបងប្អូនខ្ញុំមានរូបថតទៀតតែសោកស្ដាយណាស់ខ្ញុំអត់បានយកមកអាមេរិកបាទទុករូបថតខ្ញុំមានទៀតថ្ងៃណាមួយខ្ញុំបង្ហាញឲ្យបងប្អូនឃើញរូបថតមួយប្រធាននៃទឹកដីស៊ូហាត់តូប្រធាននៃទឹកដីតៃវ៉ាន់នាយករដ្ឋមន្ត្រីកុយយូមីនាយករដ្ឋមន្ត្រីមហាធាប្រធាននៃទឹកដីឥណ្ឌូនេស៊ីហាប៊ីប៊ីមេហ្គាវ៉ាទីស្អីច្រើនណាស់ខ្ញុំមានច្រើនណាស់បាទមិនមែនមកអួតទេគ្រាន់តែចង់ប្រាប់ថាយើងបានឆ្លងកាត់រឿងអស់ហ្នឹងអញ្ចឹងចិនចាប់ផ្ដើមបដិញ្ញាគ្រប់គ្រងហ៊ុនសែននៅពេលហ្នឹងនៅពេលដែលឃើញថាគណៈបកហ្វុនស៊ីមពេកតាក់ទងមួយតៃវ៉ាន់ខ្លាំងពេកហើយច
ិនចង់ឲ្យហ៊ុនសែននឹងគ្រប់គ្រងនយោបាយចិនតែមួយតែចិនតែមួយគ្រប់គ្រងរបបកុម្មុយនីសគ្រប់គ្រងចិនតែមួយហ្នឹងចំណែកហ៊ុនសែនពេកចង់ឲ្យចិនតែមួយដូចគ្នាតែឲ្យមានរបបប្រជាធិបតេយ្យសេរីគ្រប់គ្រងប្រទេសចិនរឿងនឹងចំណុចនឹងវាអញ្ចឹងអញ្ចឹងដោយសាររឿងនឹងហើយក្រោយពេលដែលមានព្រឹត្តិការណ៍នឹងហើយខ្ញុំក៏មានបញ្ហាដែរដោយសារតែខ្ញុំមានទំនាក់ទំនងមួយតៃវ៉ាន់អីដែរនោះដោយសារហើយខ្ញុំមិនមែនទំនាក់ទំនងដល់ខ្លួនឯងទេណាខ្ញុំគ្មានដឹងអីតៃវ៉ាន់មិនតៃវ៉ាន់នេះគឺហ៊ុនសែនអ្នកចាប់តាំងឲ្យខ្ញុំទៅកោះតៃវ៉ាន់ហ្នឹងបាទអញ្ចឹងហើយក្រោយមកក៏គម្រោងនៃការតាក់ទងជាមួយនឹងតៃវ៉ាន់ហ្នឹងក៏ត្រូវរំលាយចោលទៅរួចហើយគេក៏បិទការិយាល័យទំនាក់ទំនងរបស់កោះតៃវ៉ាន់នៅទីក្រុងភ្នំពេញហើយហ៊ុនសែនដែលគាត់ស្រែកក្តែងក្តែងអំពីនយោបាយចិនតែមួយតាំងពីពេលនោះរហូតដល់ពេលបច្ចុប្បន្ននោះទៅហើយខ្ញុំក៏មានមិនដឹងដោយសាររឿងហ្នឹងខ្ញុំធ្លាក់កោតធ្លាក់អីក៏ដោយសារចិនក៏មិនដឹងដែរព្រោះក្រែងលោចារកម្មចិនហ្នឹងគេថាខ្ញុំនឹងតាក់ទងមួយតៃវ៉ាន់អីបានគេរោវិធីទប់ស្កាត់ធ្វើបាបខ្ញុំរហូតដល់ខ្ញុំធ្លាក់ខ្លួនវេទនីអីថ្ងៃក្រោយខ្ញុំក៏វាមិនដឹងដែរវាអាចមូលហេតុផ្សេងផ្សេងយើងក៏មិនដឹងដែរមិនដឹងមូលហេតុអីពិតប្រាកដទេគ្រាន់តែខ្ញុំចង់ជម្រាបបងប្អូនថាហ៊ុនសែនក៏ធ្លាប់មានទំនាក់ទំនងជាមួយតៃវ៉ាន់តែក្រោយមកគាត់ដូរនយោបាយវិញដោយសារហ៊ុនសែនគាត់ឆ្លាតណាស់ឲ្យតែអ្នកណាជុកនំគាត់ចំណេញឲ្យគាត់គាត់លេងមួយអ្នកហ្នឹងហ่ะយ៉ាងហ្នឹងក៏អត់មានគោលការណ៍អីច្បាស់លាស់ទេដោយកូរ៉េខាងជើងមួយកូរ៉េខាងត្បូងអញ្ចឹងដបងគាត់ដង្ហែតាមសម្ដេចស៊ីនុគ្រប់គ្រងនយោបាយទទួលស្គាល់តែកូរ៉េខាងជើងទេអត់ទទួលស្គាល់កូរ៉េខាងត្បូងតែក្រោយមកអ្នកវិនិយោគកូរ៉េខាងត្បូងមករកស៊ីស្រុកខ្មែរច្រើនមកជួបគាត់ច្រើនហើយគាត់ដឹងថាកូរ៉េខាងត្បូងមានលុយមានកាក់ជាប្រទេសមហាអំណាចសេដ្ឋកិច្ចនៅអាស៊ីមួយដែរគាត់ចាប់ដៃមួយកូរ៉េខាងត្បូងហើយគាត់បានជោគជ័យទៅហ្នឹងហើយចំណាយជាមួយចិនចឹងដែរគាត់ឃើញតៃវ៉ាន់ប្រទេសតូចកោះមួយតូចទោះបីមានសេដ្ឋកិច្ចជឿនលឿនប៉ុណ្ណាប៉ុន្តែតូចចឹងហើយគាត់ឃើញចិនមានអំណាចធំជាងជាមហាអំណាចផងជាកៅថាមានសិទ្ធិវេតូនៅអង្គការសហប្រជាជាតិផងចឹងហើយគាត់ចាប់ដៃមួយចិនហើយគាត់គ្រប់គ្រងអំណាចរហូតដល់សប្តាហ៍ហ្នឹងបាទចឹងហើយបានទាំងលុយចិនកម្ចីចិនបានទាំងវិនិយោគចិនបានទាំងនយោបាយអីគ្រប់បែបយ៉ាងហើយគាត់កាន់តែរណបចិនរហូតដល់មានពេលបច្ចុប្បន្ននេះតើចឹងខ្ញុំជម្រាបបងប្អូនរឿងហ្នឹងដើម្បីឲ្យបងប្អូនដឹងថាកុំឃើញព្រឹត្តិការណ៍នៃប្រធានាធិបតីកូរ៉េខាងត្បូងមកទស្សនកិច្ចនៅពេលនេះយើងវាយតម្លៃថាអន្តរជាតិងាកមកគ្រប់គ្រងហ៊ុនសែនហើយមិនមែនចឹងទេបាទមិនមែនចឹងទេมันច្បាស់ជាងចឹងទេកូរ៉េខាងត្បូងជាករណីពិសេសមួយដែលបងប្អូនយើងត្រូវតែដឹងដើម្បីយើងធ្វើការកៅថាវិនិច្ឆ័យឲ្យវាមានសុភវិនិច្ឆ័យនៅត្រង់ថាហ៊ុនសែនគាត់ជាអ្នកកៅថាស្ថាបនិកជាអ្នកបង្កើតទំនាក់ទំនងការទូតជាមួយនឹងកូរ៉េខាងត្បូងហ្នឹងហើយហើយសម្ដេចស៊ីនុពេលនោះដោយសារហ៊ុនសែនគាត់រុញសភាពការអញ្ចឹងហើយសម្ដេចស៊ីនុក៏មិនអាចនិយាយថា no ឬក៏ទេបានទេក៏សម្ដេចរុញទូកបណ្ដោយទឹកទៅតាមដំណើរការហ្នឹងទៅបានវាមានទំនាក់ទំនងការទូតជាមួយនឹងកូរ៉េរហូតដល់ពេលបច្ចុប្បន្នអញ្ចឹងហើយខ្ញុំចង់ជម្រាបបងប្អូនអញ្ចឹងអញ្ចឹងរឿងនេះយើងបានដឹងហើយព្រឹត្តិការណ៍ប្រចាំសប្ដាហ៍នេះយើងមានបញ្ហា2 3ហ្នឹងចំតែគ្រឿងផ្សេងផ្សេងយើងមានសំណួរបងប្អូនមួយចំនួនក៏ចង់សួរខ្ញុំដែររឿងថា
តើរឿងសុំសិទ្ធិធ្វើនយោបាយហើយឥឡូវនេះឮថាមានលោករៀលខេមរិននៃគាត់ចេញមកដើម្បីសុំសិទ្ធិធ្វើនយោបាយខ្ញុំសូមធ្វើអត្ថាធិប្បាយខ្លីតែប៉ុណ្ណេះទេធៀបពិតនេះគឺជាល្បិចកលរបស់ហ៊ុនសែនឲ្យអ្នកនយោបាយផឹកថ្នាំបំពុលសម្រាប់ខ្លួនឯងផឹកថ្នាំពុលសម្រាប់ខ្លួនឯងហេតុអ្វីអញ្ចឹងពីព្រោះគាត់ចេញច្បាប់ប្រៃទាំងឡាយដើម្បីរំលាយសង្គមជាតិចេញច្បាប់ប្រៃទាំងឡាយដើម្បីចាប់លោកកឹមសុខាចេញច្បាប់ប្រៃទាំងឡាយដើម្បីហាមឃាត់អ្នកដំណាក់អឺមន្ត្រីជាន់ខ្ពស់សង្គមជាតិ118អ្នកក៏ដូចជាចេញច្បាប់ប្រៃមកដើម្បីរំលាយកម្មពក្សាឃុំសង្កាត់ដែលប្រជាពលរដ្ឋខ្មែរ3លានអ្នកបោះឆ្នោតឲ្យតែមានចំនួន5,700អ្នកនោះបាទអញ្ចឹងច្បាប់ទាំងអស់នោះគ្មានអ្នកណាទទួលស្គាល់ទេអញ្ចឹងឲ្យគាត់ចង់ឲ្យគេទទួលស្គាល់អញ្ចឹងដើម្បីឲ្យគេទទួលស្គាល់គាត់ធ្វើឲ្យមានការសុំសិទ្ធិបាទសុំសិទ្ធិក្នុងការសុំធ្វើនយោបាយឡើងវិញនេះអ្នកណាសុំសិទ្ធិធ្វើនយោបាយឡើងវិញដូចជាទទួលស្គាល់ច្បាប់ទាំងអស់នោះរបស់គាត់អញ្ចឹងទទួលស្គាល់ថារំលាយសង្គមជាតិត្រឹមត្រូវទទួលស្គាល់ថាចាប់កឹមសុខាត្រឹមត្រូវទទួលស្គាល់ថាហាមឃាត់មន្ត្រី118អ្នកត្រឹមត្រូវទទួលស្គាល់ថាទង្វើរបស់ហ៊ុនសែនគឺត្រឹមត្រូវទទួលស្គាល់ថារំលាយឆន្ទៈខ្មែរ3លាន4លានអ្នកនេះគឺជាការត្រឹមត្រូវអញ្ចឹងហើយគាត់ធ្វើនេះគឺជាឆ្នាំបំពល់ម្នាក់ម្នាក់ត្រូវសម្រេចទៅបើអ្នកនយោបាយគិតអំពីជាតិគិតពីគណបកគេមិនផឹកឆ្នាំពុលរបស់ហ៊ុនសែននេះតែនិយាយឃើញហើយអ្នកដែលផឹកថ្នាំពុលហ៊ុនសែនដល់ពេលបច្ចុប្បន្ននេះសត្វតអ្នកត្រៀមខ្លួនដើរចេញពីសង្គមជាតិហើយយើងមិនបាញ់និយាយសំបីលោករៀលខាមរិនប្រហែលជាលោកនឹងចាក់ចេញពីសង្គមជាតិដើម្បីទៅបង្កើតបាក់អីផ្សេងហ៎អារឿងគាត់ស៊ីនុយស៊ីលុយស៊ីកាក់អីខ្ញុំក៏វាមិនដឹងដែរបើខ្ញុំជឿថាមនុស្សយើងតាយល់ព្រមផឹកថ្នាំពុលហ៊ុនសែនហ្នឹងក៏បានអីមកវិញដែរពីហ៊ុនសែនមិនខានទេបានហើយមិនខានទេដឹកបានច្រើនបានតិចបានអីមិនដឹងទេហ្នឹងហើយតែហ៊ុនសែនធ្វើនេះចំណេញមួយឆោតល្ងង់ដក់ចំណេញមួយខាត់ដក់មានន័យថាម៉េចបាទហេតុអ្វីខ្ញុំថាខាត់ខាត់នៅត្រង់ថាហ៊ុនសែននេះបាទអនសាននេះគឺបាទគាត់បង្ហាញឲ្យប្រជាពលរដ្ឋខ្មែរមើលមុខឲ្យច្បាស់អ្នកណាអ្នកបំរើហ៊ុនសែនច្បាស់ចេះបងប្អូនច្បាស់ចេះតែហ្មងលាក់លេខកោតហ៎បាទអញ្ចឹងអ្នកណាស្ម័គ្រចិត្តទៅហ្នឹងបងប្អូនមើលឃើញច្បាស់ទៅសង្ស័យធ្វើអីនោះមហត់កន្លងមកវាសង្ស័យណ៎នេះសង្ស័យណ៎នោះអ្នកនេះថាយើងលៀបពណ៌អ្នកនោះថាយើងលៀបពណ៌អ្នកនេះថាយើងចេះថាយើងចុះអ្នកនេះថាជាប្រមាថអយុត្តិធម៌អីតើឥឡូវនេះហ៊ុនសែនបើកវាំងនូនឲ្យយើងមើលដោយខ្លួនឯងហ្នឹងបាទអញ្ចឹងហ៊ុនសែនឆ្លាតមួយតែល្ងង់ដប់បាទឆ្លាតមួយត្រង់ថាគាត់ធ្វើអញ្ចឹងឲ្យអ្នកនយោបាយត្រូវទទួលស្គាល់អាច្បាប់ចម្រៃទាំងឡាយរបស់គាត់ហើយទទួលស្គាល់ទង្វើរបស់គាត់ថាជាទង្វើត្រឹមត្រូវតែឆោតល្ងង់របស់គាត់នៅត្រង់ថាគាត់បង្ហាញអ្នកបម្រើគាត់ឲ្យ
មហាជនបានឃើញទាំងអស់អញ្ចឹងចេញ1មហាជនឃើញ1ចេញ2មហាជនឃើញ2ចេញ10មហាជនឃើញ10ចេញ30មហាជនឃើញ30អញ្ចឹងអ្នកណាចេញទៅយើងមើលវាគ្រាន់បើជាអាជនលាក់ខ្លួននៅក្នុងសង្គមជាតិរួចហើយឆ្លៀតឱកាសបំរើហ៊ុនសែនផងវាយប្រហារសំរងស៊ីវាយប្រហារកឹមសុខាបំបែកបំបាក់ផ្ទៃក្នុងអីឥឡូវនេះយើងអត់ចាំបាច់ហត់នឿយនឹងរោខ្មាំងផ្ទៃក្នុងអីហ៊ុនសែនបង្ហាញមុខឲ្យយើងឃើញអញ្ចឹងខ្ញុំថានយោបាយនេះយើងចំណេញទេបងប្អូនបាទគណៈបកសង្គមជាតិចំណេញទេឃើញមុខយ៉ាងច្បាស់ហើយខ្ញុំជឿថាលោករៀខាមរិនប្រហែលជាគាត់មិននៅមួយសង្គមជាតិទេគាត់ទៅធ្វើអីផ្សេងហ៎ឬថាទៅបង្កើតបកអីខ្ញុំក៏មិនហ៊ាននិយាយដែរហ្នឹងហើយពីព្រោះថាគាត់បើកមុខប៉ុណ្ណឹងមហាជនបាត់សេចក្តីទុកចិត្តមហាជនបាត់សេចក្តីគ្រប់គ្រងអានេះមិនទាន់គិតពីការជេរប្រមាថការអីខ្ញុំមិនហ៊ាននិយាយទេពីព្រោះការជេរប្រមាថខ្ញុំមិនចង់ឲ្យមានការជេរប្រមាថទេតែមកយើងវេកមុខហើយចាំបាច់យើងវេកមុខទៅអីគេវេកមុខដល់ខ្លួនគេហ្នឹងយើងឃើញ3 4អ្នកចេញមកហ្នឹងច្បាស់ជាសិនអ្នកបំរើនយោបាយហ៊ុនសែនហ៎ហើយយើងឃើញថាអ្នកនយោបាយបងប្អូនកុំជឿទាំងអស់អ្នកខ្លះយកឈ្មោះជាតិមកដឹកមុខឯងបាទគឺមានអ្នកខ្លះធ្វើនយោបាយដើម្បីឆ្នាំបាយឯងហើយអ្នកខ្លះយើងនយោបាយថាស្នេហាជាតិតែតាមពិតគឺស្នេហាអំណាចស្នេហាស្អីទេម៉ោងនេះគណៈបកសង្គមជាតិមិនរស់ឡើងវិញផងម៉ោងនេះលោកប្រធានគុំសខានៅជាប់ឃុំហើយគេសុំសិទ្ធិទៅធ្វើនយោបាយដើម្បីអីមានតែដើម្បីទៅបំរើបាក់ផ្សេងឬក៏ដើម្បីបំរើប្រធានផ្សេងបើប្រធានខ្លួនឯងនឹងជាប់ឃុំម្ល៉េះហ្នឹងជឿគេសួរថាវិញថាចောက်អពេណាកឹមសុខាត្រូវបានគេដោះលែងចេញពីគុកហើយតើយើងគួរតែសុំសិទ្ធិឬអត់ខ្ញុំថាដូចជាមិនគួរដែរដោយសារតែនេះគឺជាឆ្នាំពុលមានន័យថាគាត់បង្កប់នៃការហើយយើងទទួលស្គាល់ថាត្រំលាយសង្គមជាតិគឺត្រឹមត្រូវត្រំលាយក្រុមប្រឹក្សាឃុំសង្កាត់ត្រឹមត្រូវហើយហាម5អ្នកនយោបាយ118អ្នកជាការត្រឹមត្រូវអញ្ចឹងបើយើងទៅសុំមានន័យថាយើងទទួលស្គាល់ទាំងអស់ហ្នឹងហើយហើយបើទទួលស្គាល់ទាំងអស់ហ្នឹងហើយលោកឯងទៅធ្វើនយោបាយប្រឆាំងហ៊ុនសែនយ៉ាងម៉េចបើលោកហ៊ុនបើអស់លោកឯងថាហ៊ុនសែនធ្វើត្រឹមត្រូវហើយហ្នឹងយើងងងឹតយើងទៅប្រឆាំងហ៊ុនសែនដោយសារតែហ៊ុនសែនធ្វើខុសឆ្គងដោយគណៈបកសង្គមជាតិបាននិយាយឡើងអញ្ចឹងបាទគណៈបកសង្គមជាតិបាននិយាយក្នុងសេចក្តីថ្លែងការណ៍ឲ្យថ្មីថ្មីបំផុតនេះទៅប្រជុំ4-10នាទីមុននេះបញ្ជាក់ឲ្យគឺយើងទៅដកបុគ្គលម្នាក់ទៅដកមហាកោសាម្នាក់ចេញដោយសារតែគាត់ធ្វើអំពើពេលផ្ដាស់គាត់យកប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់គាត់គាត់គិតតែពីប្រយោជន៍បកពួកក្នុងក្រុមកោសារបស់គាត់គាត់គិតប្រយោជន៍រួមរបស់ជាតិជាបងប្អូនត្រូវយល់រឿងហ្នឹងបានន័យថាសង្គមជាតិចាត់ទុកហ៊ុនសែនធ្វើអីក៏ខុសអស់ទៅហើយអញ្ចឹងបានយើងនាំគ្នាប្រាជ្ញាចិត្តទៅផ្លាស់ប្ដូរគាត់ប្លន់ប្រជាធិបតេយ្យគាត់កំទេចសិទ្ធិមនុស្សគាត់បំផ្លាញទុនធានធម្មជាតិបំផ្លាញអធិបតេយ្យភាពជាតិបំពុលទឹកបំពុលព្រៃដីធ្លីបន្លែមហូបអាហារហើយឥឡូវនេះរោទឹកផឹកមិនបានរោគអគិសនីប្រើមិនបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅទិញម៉ាស៊ីនភ្លើងឯណាទៅទៀតវាអស់ហើយបាទ
អញ្ចឹងបើយើងចាប់ទុកទង្វើហ្នឹងជារង្វើខុសយើងអត់មានរឿងអីត្រូវទៅទទួលស្គាល់ទង្វើហ្នឹងថាជាត្រឹមត្រូវទេអញ្ចឹងក៏ជាឱកាសមួយដើម្បីបង្ហាញឲ្យបងប្អូនមើលឃើញហើយល្អមើលលខោននេះល្អមើលជីបន្តបន្តទៅទៀតអ្នកណាទៅទទួលស្គាល់គឺអ្នកនឹងហើយបើកមុខថាបើមិនធ្វើនយោបាយបម្រើហ៊ុនសែនក៏ជាអ្នកនយោបាយសួនតួនយោបាយគិតតែប្រយោជន៍ខ្លួនឯងអត់គិតប្រយោជន៍ជាតិអត់គិតប្រយោជន៍គណបកអញ្ចឹងសួរថាអ្នកនយោបាយទាំងអស់នឹងខ្មែរយើងបន្តគ្រប់គ្រងដែរឬអត់តើយើងគ្រប់គ្រងមិនបានបើគាត់គិតតែប្រយោជន៍គាត់នឹងក៏មានគិតប្រយោជន៍យើងផងប្រយោជន៍ជាតិមិននេះថាគាត់គិតប្រយោជន៍ខ្មែរយើងទាំងអស់គ្នាក្នុងទូទាំងប្រទេសអានឹងថាប្រយោជន៍ជាតិបើគាត់គិតតែប្រយោជន៍គាត់គាត់សុំសិទ្ធិគាត់ខ្លាចគាត់មិនបានទៅធ្វើអ្នកនយោបាយបើមិនបានធ្វើអ្នកនយោបាយណាលោកឯងវិញងប់ឬយ៉ាងម៉េចបើងប់ក៏មិនដឹងធ្វើម៉េចណាបើជាតិយើងកំពុងតែស្លាប់តដខ្យល់ស្លាប់ទៅហើយលោកឯងទៅសុំសិទ្ធិធ្វើនយោបាយមួយអ្នកណាសុំសិទ្ធិធ្វើនយោបាយមួយហ៊ុនសែនអស់សំណើចគណៈបកធំប្រហែលសង្គោះជាតិធ្វើនយោបាយមួយហ៊ុនសែនមិនចង់បានផងបាទចឹងហើយខ្ញុំសូមជម្រាបបងប្អូនតំណឹងបានថារឿងសុំសិទ្ធិនយោបាយនេះខ្ញុំចង់ឲ្យបងប្អូនយល់អញ្ចឹងមកថាចំណុចអ្វីក៏វាជាអាវុធមុខពីរដែរបាទរឿងហ៊ុនសែនប្រកាសរឹបអូសទ្រព្យសម្បត្តិអ្នកប្រឆាំងមានទ្រព្យសម្បត្តិតិចណាស់តែបើថ្ងៃណាហ៊ុនសែនសួយចម្រៃធ្លាក់ពីតំណែងទ្រព្យសម្បត្តិមហាកោសោហ៊ុនសែនច្រើនណាស់បងប្អូនអញ្ចឹងសូមឲ្យលោកហ៊ុនសែនគុំបង្រៀនកពើហែទឹកអីបើកពើវាហែទឹកឲ្យវាចេះហែទឹកខ្លួនវាទៅគុំបង្រៀនបាទគុំបង្រៀនហើយសូមលោកគុំធ្វើអានយោបាយហ្នឹងគុំហិតទៅបើលោកឯងឃ្លានលុយណាស់អូខេសងទាំង10លានរៀល20លានរៀលអស់ហើយតាមប៉ុណ្ណឹងទៅខ្មែរយើងចំច្បាប់ព្រមអត់តន់អីដាក់តាមប៉ុណ្ណឹងតាមិនដែលមានម្ដងណាគេបិញចែងកន្លែងណាដាក់ថាសង1លានដុល្លារ2លានដុល្លារដល់អត់ដែរមានអត់ដែរមានតតែសោះអាហ្នឹងលោកធ្វើច្បាប់តាមទំនៀមបកគលខ្លួនឯងហ្នឹងតាមគំនិតរបស់ខ្លួនឯងហ្នឹងហ្នឹងហើយអញ្ចឹងរឿងអីក៏វាអាវុធមុខពីរហើយរឿងហ៊ុនសែនឲ្យសំសិទ្ធិធ្វើនយោបាយនេះក៏អាវុធមុខពីរដែរហ៊ុនសែនចំណេញមួយតែគាត់ខាត10អាប៉ឹងយកទ្រព្យសម្បត្តិគេចំណេញមួយខាត10ម៉ោងនេះចំណេញយកលុយបានពីហ៊ុនសាពីសំរងស៊ី1លានឬពីម្នាក់នេះម្នាក់នោះបាន50ម៉ឺន30ម៉ឺនសម្រាប់ហ៊ុនសែន1លាន2លានយកមានន័យអីហ៊ុនសែនមានលុយច្រើនចង្ងាប់ណាណាចឹងគុំបង្រៀនហើយគុំបើកផ្លូវឲ្យមានទង្វើអយុត្តិធម៌ទាំងអស់ហ្នឹងប្រយ័ត្នវាឡងមកខ្លួនឯងវិញបាទរឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយជាថ្មីម្ដងទៀតអរគុណណាស់បងប្អូនដែលបានតាមដានហើយព្រមព្រឹត្តិការដោយសារតែម៉ោងនៅសហរដ្ឋអាមេរិកដូខុសគ្នាមួយពីមុនខុសគ្នាមួយសប្ដាហ៍មួយម៉ោងតែឥឡូវនេះវាដូចគ្នាវាកើនឡើងមួយម៉ោងអញ្ចឹងហើយយប់នៅសហរដ្ឋអាមេរិកថ្ងៃសៅរ៍គឺម៉ោង9កន្លះបាន9កន្លះយប់នៅ Eastern Coast មានន័យថានៅភាគខាងកើតគឺ9កន្លះយប់ហើយនៅ California គឺម៉ោង6កន្លះខ្ញុំនឹងថកប្រចាំសប្តាហ៍ចំណែកនៅស្រុកខ្មែរគឺម៉ោង8កន្លះ8កន្លះព្រឹកនៅថ្ងៃអាទិត្យខ្ញុំនៅកន្លែងខ្ញុំ8កន្លះយប់
នៅថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃសៅរ៍ខ្ញុំថ្ងៃសៅរ៍បងប្អូនខ្មែរនៅថ្ងៃអាទិត្យឥឡូវយើងធ្វើបាន3សប្តាហ៍ហើយខ្ញុំនឹងបន្តបន្តមានព័ត៌មានអីខ្ញុំយកមកវិភាគជម្រាបជូនបងប្អូនហើយក៏សូមអភ័យទោសបើមានការប៉ះទង្គិចប៉ះអីខ្លះទៅតែយ៉ាងណាក៏ដោយនេះគឺជាព័ត៌មានដែលខ្ញុំខិតខំប្រមូលដោយការពិតមួយដែលអ្វីដែលខ្ញុំបានដឹងបានលឺរាប់ទាំងតំណាក់តំណងហ៊ុនសែនជាមួយនឹងចិនជាមួយនឹងតៃវ៉ាន់តំណាក់តំណងហ៊ុនសែនជាមួយនឹងកូរ៉េខាងជើងកូរ៉េខាងត្បូងហើយឥឡូវនេះបញ្ហារឿងការធ្វើមិត្តភូមិនិវត្តរបស់លោកសំរងស៊ីមិនត្រឹមតែជាគម្រោងទេវាចាប់ដើមចេញពីរូបរាងដោយការបង្កើតគណៈកម្មការទាំង6ដើម្បីរៀបចំសកម្មភាពនេះឲ្យវាមានហើយថាលក្ខណៈធ្វើសកម្មភាពព្រមព្រំគ្នាហើយថ្ងៃណាមានឱកាសជាប្រវត្តិសាស្ត្រលោកសំរងស៊ីនឹងអញ្ជើញទៅស្រុកខ្មែរប្រទេសកម្ពុជាយើងនឹងមានការផ្លាស់ប្ដូរនៅពេលនោះហើយយើងនឹងឃើញថារបបហ៊ុនសែននេះឥឡូវនេះកាន់តែធ្លាក់វិបត្តិហើយដាច់ភ្លើងផងដាច់ទឹកផងហើយខ្វះស្បៀងអាហារផងតិចទៀតនឹងឈានទៅដល់មានបញ្ហាជំងឺកាន់តែធ្ងន់ទៅនេះក៏ជាឱកាសហើយអន្តរជាតិដាក់ទណ្ឌកម្មទៀតឱកាសដើម្បីសង្គ្រោះជាតិគៀបសង្កត់សង្គ្រោះជាតិវាយលុកហើយយើងមិនមែនវាយលុកគៀបសង្កត់ដើម្បីធ្វើឲ្យក្លាប់ចាក់ឬក៏អសន្តិភាពរាជជាតិឬក៏បាត់បង់សន្តិភាពជាតិអីទេយើងទាមទារតែនៅអវ័យដែលជាយុទ្ធធរតាទាមទារឲ្យស្ដារសង្គ្រោះជាតិឡើងវិញទាមទារឲ្យដោះលែងលោកកឹមសុខាទាមទារឲ្យស្ដារកម្ពុជាឃុំសង្កាត់ដែលប្រជាពលរដ្ឋ3លានអ្នកបោះឆ្នោតឲ្យទាមទារឲ្យមានហៅថាការស្ដារប្រព័ន្ធច្បាប់អីឡើងវិញឲ្យវាបានត្រឹមត្រូវលុបចោលច្បាប់ចម្រៃទាំងប្រមាណហ្នឹងទាមទារតាមចិនតាមវាមានអីខុសអាហ្នឹងសឹងថាដូចត្រឡប់មកវិញនៅឆ្នាំ2016 2017ណាដែលបានន័យថាស្ថានភាពនៅពេលហ្នឹងគឺអាចទទួលយកបានណាបាទណាហ៊ុនសែនគាត់ខ្លាចចាញ់ឆ្នោតគាត់ចិត្តថាធ្វើតពីតពីទៅតដែលតផ្ដាស់ហើយគណៈបកសង្គមជាតិបានបញ្ជាក់ច្បាស់ហើយដើម្បីបញ្ជាតនកម្មបានន័យថាឥឡូវមិនទាន់មានតនកម្មទេដើម្បីបញ្ជាតនកម្មហ៊ុនសែនត្រូវដកថយជាបន្តហើយបើមិនដកថយទេពេលគណៈបកធ្វើសកម្មភាពព្រមព្រំគ្នាពេលហ្នឹងហ៊ុនសែនគុំស្ដាយក្រោយបាទសូមអរគុណនិងសូមគោរពជម្រាបលាបាទ